HSUAP ហាងបញ្ចាំស្របច្បាប់ធំជាងគេនៅកម្ពុជាជាជម្រើសដ៏ល្អសម្រាប់លោកអ្នកដែលត្រូវការសាច់ប្រាក់បន្ទាន់បច្ចុប្បន្ន HSUAP បានពង្រីកខ្លួនកាន់តែច្រើននៅទូទាំងប្រទេសក្នុងគោលដៅផ្តល់ជូនសេវាហិរញ្ញវត្ថុបន្ទាន់និងប្រកបដោយវិជ្ជាជីវៈសម្រាប់អតិថិជនក្នុងនោះ HSUAP សាខាឧដុង្គបាននឹងកំពុងរួមចំណែកផ្តល់សេវាហិរញ្ញវត្ថុលឿនរហ័សអត្រាការប្រាក់សមរម្យនិងទុកចិត្តខ្ពស់សម្រាប់ប្រជាពលរដ្ឋដែលមានតម្រូវការសាច់ប្រាក់បន្ទាន់ចាំខែឈូអាប់មានទទួលបញ្ចាំដូចជារថយន្តនិងម៉ូតូកាតគ្រីរថយន្តប្លង់ផ្ទះប្លង់ដីគ្រឿងអេឡិចត្រូនិកគ្រឿងអលង្ការនិងសេវាបញ្ចាំផ្សេងៗទៀត